ៀបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនឃើញវីដេអូអំបុករបស់ខ្ញុំមកចេញ 4-5 វីដេអូប៉ុន្តែអំបុកមួយមួយគឺសឹកតែមានរសជាតិផ្លាច់ផ្លាច់ខុសពីគ្នាឆ្ងាញ់មួយបាច់មួយបាច់ម្នាក់ណាក្នុងរដូវកាលប្រមូលផលរបស់ខ្មែរយើងណាពេលប្រមូលផលហើយយើងចាប់ផ្ដើមដល់រដូវអស់អំបុកអំបុកស្រូវថ្មីថ្មីឈ្ងុយឈ្ងុយណាហើយវីដេអូរបស់ខ្ញុំនេះគឺមានរសជាតិផ្លាច់ផ្លាច់ថ្មីថ្មីតែម្ដងបងប្អូនទាំងអស់គ្នាចូលចិត្តធ្វើអំបុកបែបណាដែរពេលបងប្អូនបានអំបុកសម្រាប់វីដេអូក្នុងថ្ងៃនេះគឺអំបុកថ្ងៃនេះគឺឆ្ងាញ់ហើយប្លែកហើយមានរសជាតិស្រស់ស្រស់ស្អាតតែម្ដងគឺមានឈ្មោះថាអំបុកផ្លឹកតើយអប់ដូងខ្ចីគឺមានរសជាតិឆ្ងាញ់ណាឈ្ងុយតែម្ដងតោះឥឡូវមុននឹងធ្វើខ្ញុំនាងខ្ញុំសូមបងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដែលមិនទាន់ Subscribe របស់នាងខ្ញុំសូមបងប្អូនជួយ Subscribe ឲ្យនាងខ្ញុំម្នាក់មួយមកតោះឥឡូវយើងចាប់ដើមធ្វើទាំងអស់គ្នាទៅបងប្អូនឥឡូវខ្ញុំចាប់ដើមកាប់ដូងដូងនេះគឺជាដូងប្រភេទដូងអាលាក់ទឹកណាអញ្ចឹងសាច់រៀងក្រាស់បន្តិចយើងធ្វើមុខមួយមុខហ្នឹងណាគឺយើងត្រូវការដូងដែលមានសាច់រៀងក្រាស់តែអត់យកដូងទុំទេណាហេសាច់បានក្រាស់ប៉ុណ្ណេះប៉ុណ្្នឹងល្មមតែម្ដងណាក្រោយពេលខ្ញុំកាប់ដូងហើយអញ្ចឹងខ្ញុំយកសាច់ដូងនឹងមកកោសជាសរសៃវែងវែងណាដើម្បីឲ្យវាស្អាតអត់បន្តិចទេណាហើយដូងនឹងដូចនិយាយប្រាប់អញ្ចឹងកុំយកចាស់ពេកកុំយកខ្ចីពេកយកប្រពន្ធខ្ញុំឬក៏សាច់ក្រាស់ជាងខ្ញុំបន្តិចគេហៅដូងអាលាក់ទឹកដូងអាលាក់ទឹកហ្នឹងណាគឺឆ្ងាញ់តែម្ដងដូងបងប្អូនកំកោះឲ្យដល់ត្រឡោកដល់ត្រឡោកវាឃើញខ្មៅខ្មៅហ៎វាអត់ស្អាតទេជាពិសេសអ្នកលក់នឹងកោះដាក់ដល់ពេលដល់កន្លែងនេះយើងកោះឲ្យថាថាតិចណាយើងស្ដាយសាច់ដូងតែកុំឲ្យដល់ខ្មៅនេះដល់ខ្មៅខ្មៅត្រឡោកនេះណាទី1ទី2បងប្អូនដូងនឹងបងប្អូនដាក់ប្រមាណក៏បានដែរដាក់តាមការចូលចិត្តបើបងប្អូនចូលចិត្តដូងច្រើនសាច់ដូងច្រើនបងប្អូនដាក់មួយនឹងទៅព្រោះមួយនេះមិនសាច់ក្រាស់ម៉ានទេគឺសាច់មកល្មមដែរវាមិនក្រាស់ខ្លាំងណាចាហើយបើបងប្អូនខាងអត់ស្រូវចូលចិត្តដូងទេបងប្អូនដាក់តាមមកចិញ្ចៀនទៅក្នុងវីដេអូនេះខ្ញុំដាក់តាមមកចិញ្ចៀនទេមកចិញ្ចៀនខ្ញុំហ្នឹងគឺមកចិញ្ចៀនយើងធំណាព្រោះកាប់ដូងនេះខ្ញុំកាប់អត់ស្មើទេចិញ្ចៀនតូចចិញ្ចៀនធំខ្ញុំកាត់ចិញ្ចៀនធំនេះឥឡូវយើងកោះហើយណាយើងចាក់ទុកឲ្យអស់សិនទៅហើយយើងចាប់តាមធ្វើការងារបន្តទៀតនៅពេលនេះខ្ញុំចាប់ផ្ដើមចាក់អំបុកចូលចានធំមួយណាដើម្បីខ្ញុំយកមកលាយពណ៌ពណ៌នេះខ្ញុំដាក់លាយលកតើយខ្លះលាយជាមួយនឹងលក្ខអាហារខ្លះបើមិនជាខ្ញុំយកដាក់តាលកតើយសុទ្ធណាវាអត់ខ្ជិលស្អាតទេអញ្ចឹងខ្ញុំចង់ឲ្យស្អាតដូចអ្នកលក់នៅផ្សារអញ្ចឹងខ្ញុំដាក់លកតើយលាយជាមួយនឹងលក្ខអាហារបន្តិចណាហើយកន្លែងកិនលកតើយហ្នឹងគឺខ្ញុំអត់បានថតឲ្យបងប្អូនមើលទេខ្ញុំចាក់អញ្ចឹងមកណាហើយអំបុកនេះខ្ញុំដាក់ប្រហែលជា2កំប៉ុងកន្លះណាខ្ញុំដាក់ចូលទៅហើយយើងចាប់ដាប់លាយហើយបើសិនជាបងប្អូនអត់ចង់បានអំបុកដែលមានពណ៌ខៀវអញ្ចឹងទេបងប្អូនអាច
អឺមិនដាក់ពណ៌ដូចមានខ្ញុំទេឥឡូវយើងរោយវាតិចតិចមកណាដើម្បីឲ្យមុខយើងឡើងពណ៌ស្អាតឥឡូវមកខ្ញុំលាយហើយណាលាយវាសាប់តិចទៅតិចទៀតវាចេញមកប្រឡាក់ពណ៌គ្នាអស់ហើយណាចាឥឡូវខ្ញុំទុកសិនទៅអញ្ចឹងយើងចាប់ផ្ដើមមកធ្វើទឹកស្កររបស់យើងឥឡូវខ្ញុំចាប់ផ្ដើមកូរទឹកស្ករទឹកស្ករនេះគឺខ្ញុំប្រើស្ករត្នោតស្ករត្នោតថ្មីខែនេះវាមានស្ករត្នោតថ្មីទេខ្ញុំជឿប៉ុន្តែស្ករត្នោតនេះគឺខ្ញុំទិញមកហើយខ្ញុំដាក់ក្នុងទូទឹកកកអញ្ចឹងស្ករត្នោតរបស់ខ្ញុំគឺនៅតែសល្អហើយស្ករត្នោតនេះគឺស្ករសុទ្ធល្អគឺខ្ញុំតែងខ្ញុំស្គាល់មានប្រភពដើមរបស់ខ្ញុំណាអញ្ចឹងខ្ញុំយកស្ករត្នោតនេះមកកូរបំបែកវាឲ្យវារៀងរាវបន្តិចណាចឹងមកណាអូហើយកុំដាក់ភ្លើងខ្លាំងណាដាក់តែដាក់ភ្លើងខ្លាំងគឺចប់ហើយអត់អាចប្រើភ្លើងខ្លាំងបានទេណានេះប៉ុណ្ណឹងហើយនេះខ្ញុំចាប់ដើមបិទភ្លើងទៅខ្ញុំខ្លាចស្ករត្នោតនឹងក្រហមព្រោះអីខ្ញុំខំដាក់លឹកតៅដើម្បីឲ្យបានពណ៌ខៀវអញ្ចឹងខ្ញុំអត់ត្រូវការស្ករត្នោតក្រហមទេហើយខ្ញុំចង់ប្រើស្ករសក៏បានដែរកន្លែងនេះប៉ុន្តែខ្ញុំអត់ប្រើស្ករសទេព្រោះស្ករសវាអត់ឈ្ងុយវាអត់ឈ្ងុយវាអត់ក្រអូបនៅកន្លែងនេះគឺខ្ញុំប្រើស្ករត្នោតព្រោះខ្ញុំចង់បានភាពឈ្ងុយនៃស្ករត្នោតព្រោះស្ករត្នោតវាឈ្ងុយវាក្រអូបឆ្ងាញ់ឆ្ងាញ់ខុសពីស្ករសអញ្ចឹងហើយខ្ញុំប្រើស្ករត្នោតនេះខ្ញុំដាក់អំបិលមកចុងសាភាកាហ្វេបន្តិចណាដើម្បីឲ្យវាផ្អែមមុតហើយស្ករត្នោតរបស់ខ្ញុំនេះគឺស្ករថ្មីតែម្ដងណាមករួចហើយឥឡូវខ្ញុំចាប់ផ្ដើមដាក់នេះខ្ទិះដូងមកខ្ញុំខ្ញុំដាក់ខ្ទិះដូងចូលទឹកខ្ទិះរបស់ខ្ញុំណាបានពុះហើយខ្ញុំចាក់សាច់ដូងចូលទៅដើម្បីឲ្យសាច់ដូងរបស់ខ្ញុំនឹងចូលជាតិជាមួយស្ករឲ្យកាន់តែមានរសជាតិឆ្ងាញ់ណាថ្ងៃនេះណាហើយខ្ញុំចង់ឲ្យបានសាច់ដូងរបស់ខ្ញុំអត់ឲ្យសអញ្ចឹងទេគឺខ្ញុំចង់បានពណ៌ខៀវអញ្ចឹងទឹកតៅរបស់ខ្ញុំមិញអញ្ចឹងណាខ្ញុំដាក់លាយជាមួយគ្នាមកដើម្បីឲ្យសាច់ដូងឡើងពណ៌ខៀវល្អមកនេះអូសនេះជាទឹកដូងដែលខ្ញុំកាប់ហ៎ដូងខ្ចីរបស់យើងហ្នឹងណាដូងម្លាក់ទឹកហ្នឹងខ្ញុំដាក់ថែមទឹកដូងតិចមកខ្ញុំបន្ថែមជាមួយទឹកដូងបន្តិចណាបានឆ្ងាញ់ណាទឹកដូងនេះបងប្អូនលាយកុំឲ្យជ្រាយទៅពេលយើងចាក់ទឹកស្ករនឹងចូលនឹងបុកយើងគឺយើងប្រយ័ត្នបន្តិចអញ្ចឹងខ្ញុំអត់ធ្វើច្រើនពេកទេខ្ញុំធ្វើមកល្មមលៃមកល្មមណាខ្ញុំដាក់ឲ្យពុះល្អទៅរបស់ខ្ញុំហ្នឹងបានហើយណាខ្ញុំបិទភ្លើងទៅហើយខ្ញុំលើកចុះហើយខ្ញុំទុកឲ្យវាត្រជាក់ចុះត្រជាក់បន្តិចចាំយើងលាយជាមួយម្បុករបស់យើងឥឡូវនេះទឹកស្កររបស់ខ្ញុំហ្នឹងវាចុះរៀងត្រជាក់ហើយសអុនអុនណាអញ្ចឹងខ្ញុំចាប់ដើមយកមកស្រោចលើម្បុកដែលខ្ញុំលាយទុកមិញហ៎ស្រោចលើអញ្ចឹងមកនេះហើយប៉ុន្តែកុំអាចដាក់ទាំងអស់ណាយើងដាក់ម្ដងបន្តិចព្រោះខ្ញុំខ្លាចម្បុកហ្នឹង
ជ្រាយតែជ្រាយធ្លាក់គុណភាពរសជាតិក៏មិនសូវឆ្ងាញ់ដែរព្រោះវាជ្រាយពេកណាហើយអំបុកហ្នឹងគឺយើងអត់ត្រូវការស្រួយទេគឺត្រូវការមកល្មមទន់ល្មមដូចយើងញ៉ាំបាយអញ្ចឹងណាឥឡូវខ្ញុំច្បល់វាឲ្យសប់មកឈ្ងុយយើបងប្អូនឈ្ងុយខ្លាំងហ្មងណាឈ្ងុយពេញផ្ទះឈ្ងុយដូងហើយឈ្ងុយអាស្ករត្នោតញុំហ្មងស្ករត្នោតបងប្អូនបំបីបងប្អូនចង់បានវាថាមក្លិនឈ្ងុយទុកបានយូរអញ្ចឹងណាព្រោះស្ករខ្ញុំទិញរដូវស្ករត្នោតត្រូវហ៎អញ្ចឹងម៉ាក់ខ្ញុំគាត់ទិញគាត់កំងពីម៉ួយគាត់គាត់ឲ្យពីខេតមកហ៎តែអញ្ចឹងទៅដើម្បីរក្សាគុណភាពគឺខ្ញុំយកច្រកដាក់កឡតូចតូចហើយគឺខ្ញុំយកដាក់ចូលទូទឹកកកបងប្អូនប្រហែលឆ្នាំ3-2ឆ្នាំក៏ស្ករហ្នឹងនៅតែសហើយនៅតែក្លិនឈ្ងុយហ្មងតែមិនមែនដាក់ឆ្នាំទេណាអត់មានប្រើគីមីទេហើយបើសិនជាស្ករហ្នឹងទុកក្រៅទូទឹកកកគឺវាប្រកាសជាក្រហមអីដូចស្ករចាស់ក្រហមអញ្ចឹងណាអញ្ចឹងខ្ញុំមានស្ករក្រហមមានស្ករសស្ករថ្នោតយើងហ្នឹងណាឥឡូវយើងងាកមកធ្វើមុខយើងយើងកំបែកឆ្វេងតោះយើងច្បល់វាសាប់ទៀតមកយើងដាក់ម្ដងបន្តិចម្ដងបន្តិចអញ្ចឹងណាឥឡូវមុខខ្ញុំខ្ញុំលាយទឹកស្ករហ្នឹងរួចរាល់ហើយណាពេលបងប្អូនលាយហើយថ្មីថ្មីអញ្ចឹងណាមុខហ្នឹងគឺវាអត់ទាន់បានទន់ល្អទេវាមិនរៀងនៅដប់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 អញ្ចឹងណាប៉ុន្តែទឹកស្ករហ្នឹងគឺខ្ញុំបានចាក់លាយគ្នាសាប់ឲ្យអត់ឲ្យម្ដុំជ្រាយម្ដុំស្រួយទេប៉ុន្តែយើងទុកមួយសន្ទុះប្រហែល4-5នាទីមុខហ្នឹងក៏ចាប់ដើមរីកល្មមឆ្ងាញ់តែម្ដងណាឥឡូវរួចរាល់ហើយណាហើយនេះទឹកស្ករខ្ញុំនៅសល់ប៉ុណ្្នាទៀតអញ្ចឹងអត់បោះចោលទេណាខ្ញុំដាក់ចូលទូទឹកកកអាចស្រូបទៅលើបង្អែមផ្សេងផ្សេងបង្អែមចុហួយបង្អែមលោតយើងណាក៏ឆ្ងាញ់ដែរស្ករថ្មីថ្មីឈ្ងុយដូងចេះណាតោះឥឡូវយើងរៀបចំដាក់ចូលចានទៅឥឡូវវីដេអូនៃការធ្វើអំបុកអប់ដូងខ្ចីរបស់នាងខ្ញុំណាជាមួយនឹងស្លឹកតើយហ្នឹងណាបានដល់ទីបញ្ចប់ហើយកុំឲ្យបងប្អូនទាំងអស់គ្នាក្នុងចំណោមអំបុកទាំងអស់គឺនាងខ្ញុំបានបង្កើតក្នុងឆ្នាំនេះគឺខ្ញុំបង្កើតវីដេអូហ្នឹងចំនួន4-5ទៅ6វីដេអូណាខ្ញុំអត់ទាន់បានចាំច្បាស់ទីទៀតខ្ញុំនឹងយកវីដេអូហ្នឹងមកបិទចូលគ្នាទាំងអស់ហើយក្នុងចំណោមវីដេអូអំបុកទាំងអស់សិតតែរសជាតិឆ្ងាញ់ខ្លាច់ខ្លាច់ខុសគ្នាមួយបែបមួយបែបម្នាក់ក្រៅពីបងប្អូនមើលវីដេអូរបស់នាងខ្ញុំហើយតើបងប្អូនចូលចិត្តអំបុកបែបណារសជាតិបែបណាជាងគេបើសិនជាបងប្អូនចូលចិត្តអំបុកបែបណាសូមបងប្អូនជួយបន្តិចអញ្ចឹងមតិយោបល់នៅក្រោមវីដេអូរបស់នាងខ្ញុំដោយការខមមិនរបស់បងប្អូនណាខ្ញុំសង្ឃឹមថាបងប្អូននឹងនៅតែគ្រប់គ្រងនឹងក្តារផ្ដោក្តីស្រឡាញ់មកដល់នាងខ្ញុំជារៀងរហូតបន្តទៅទៀតនាងខ្ញុំក៏សូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណ